ួរថាមេដែលមកចាញ់ព្រះអង្គនឹងមានបាបដែរឬអត់មានតែមានណាពីព្រោះមកនឹងដោយចិត្តចិនណែនចិនណែនព្រះអង្គច្រើនលើកច្រើនគ្រាហើយមេនឹងអនាគតទៅនឹងបានត្រាស់ជាពុទ្ធមួយអង្គដែរស្ដេចមេដែលមកចាញ់ព្រះអង្គនឹងណាមានប្រវត្តិរឿងរ៉ាវក្រោយពីព្រះអង្គបរិនិព្វានទៅបានជាង200ឆ្នាំដែរនៅពេលដែលប្របាទធម្មាសោកបានធ្វើបុណ្យឆ្លងបច្ចេកដី84000ចេតដីហ្នឹងណាព្រះអរហន្តទាំងឡាយបានពឹងពាក់ឲ្យព្រះឧបគុតធេរៈជាព្រះអរហន្តមានឫទ្ធិច្រើនហ្នឹងការពារខ្លាចមារហ្នឹងមករំខានការធ្វើបុណ្យហ្នឹងហើយមារហ្នឹងមករំខានមែនដែរពេលដែលធ្វើបុណ្យ7ឆ្នាំ7ខែហ្នឹងបុណ្យឆ្លងបច្ចេកដីហ្នឹងនិមិត្តខ្លួនឯងធ្វើជាគោរត់មកឲ្យមនុស្សផ្អើលគោធំព្រះឧបគុតធេរៈនឹងបាននិមិត្តខ្លួនជាខ្លាដេញខាំណាក្រោយមកក៏បាននិមិត្តធ្វើជាខ្យល់ភ្ជុះដើម្បីរំលត់ទៀនបតិបដែលបរិជាបានបូជាច្រើនដូចសមុទ្រពេលយកភ្លឺណាប៉ុន្តែការនោះវាគ្មានអកិសនីអីទេវាបិទដុតតែបតិបដុតអីហ្នឹងប៉ុន្តែថាដីមើលដាច់កតុយភ្នែកសិតទៅបតិបដែលគេដុតឡើងជាចលោះជាទៀនអីចឹងទៅហើយមានហ្នឹងបានធ្វើឲ្យខ្យល់ខ្លាំងឲ្យរលត់ប៉ុន្តែព្រះឧបគុតធេរៈបានបណ្ដាលខ្យល់ហ្នឹងឲ្យស្ងប់វិញទៅក្រោយមកមានហ្នឹងបាននិមិត្តខ្លួនឯងធ្វើជាយក្សកាន់ដំបងយ៉ាងធំមកកំឡាមនុស្សធ្វើឲ្យមនុស្សភ័យខ្លាចព្រះឧបគុតធេរៈនឹងក៏បាននិមិត្តខ្លួនឯងជាយៈធំជាងមារនឹងទៅទៀតដេញវៃយៈនឹងឯងណាយៈនឹងទុកទល់មិនបានក៏សុំចុះចាញ់សុំចុះចាញ់ព្រះឧបគុតធេរៈបាននិមិត្តធ្វើជាសាកសពឆ្កែស្អុយរលួយមួយណែតទៅជាប់នឹងករបស់មារនឹងឯងមារនឹងវាស្អុយចុះកំណើតជាទេពផងហើយដល់ទៅប៉ះស្អុយយើងនឹងបកាច់ប្រកិនចាប់ឈ្នះស្អុយរត់ទៅពឹងទេវតារត់ទៅពឹងព្រំរត់ទៅពឹងសកទេវរាជក៏ដោះឲ្យម្បានបានគេប្រាប់ថាយើងមិនអាចដោះឲ្យបាននេះរិទ្ធិរបស់ព្រះអរហន្តឯងទៅសុំអង្វរលោកឲ្យជួយទៅទាំងនឹងឯងក៏មកសុំអង្វរឲ្យលោកដោះសាកសពឆ្កែនឹងចេញពីកលោកថាដោះបានប៉ុន្តែមេឯងមកតាមអាត្មាមកលោកយកវត្តពុនជាងកេះលោកនឹងយកទៅចងមេនឹងជាប់នឹងភ្នំដែរណែចងនឹងជាប់ហើយយើងគិតមើលវត្តពុនលោកខ្លីទេប៉ុន្តែដោយរិទ្ធលោកចងនោះលៀតទៅជុំមកភ្នំនឹងចងមេនឹងឯងជាប់នៅនឹងទៅហើយលោកក៏ទៅនិមិត្តគាត់សឹងនៅកដាសមុទ្រនោះគ្រប់ដល់ពេលថ្ងៃឆ្លងបានមកដោះលែងមេនឹងឯងប៉ុន្តែមកនឹងលោកមិនចូលពីមុខទេចូលពីក្រោយស្ដាប់មើលមានលោកអ៊ូអីខ្លះលោកអ៊ូមែនលោកអ៊ូថេឯងការដែលព្រះសម្មាសម្ពុទ្ធនៅនិមិត្តរិទ្ធផ្សេងផ្សេងដើម្បីផ្ចាញ់ព្រះអង្គមិនដែលធ្វើបាបឯងវិញផងឥឡូវនេះសាវកនេះឯងទើបតែធ្វើតិចតិចលើលោកលែងឯងចាស់ដៃណាគិតបន្តិចទៀតទៅក៏ឃើញថាអីសាវកប្រពន្ធនឹងហើយជួបពុទ្ធនោះប្រពន្ធណាទៅបើព្រះអង្គតដៃអញងាប់យូរណាស់ណាជ្រះថ្លានឹងគុណព្រះអង្គក៏ប្រាថ្នាជាពុទ្ធតែសូមឲ្យបានជាពុទ្ធសម្បារម្បី
ប៉ុន្តែពិតមាននឹងមានបនច្រានអសង្ខ័យមកហើយប៉ុន្តែដោយសារកិលេសមិនតាន់បានលះនឹងក៏ការសេចក្តីចំណែនជាមួយព្រះសម្មាសម្ពុទ្ធជាមួយសាវកអញ្ចឹងទៅណាវាមានសត្វលោកដែលព្រះអង្គមិនអាចទូនមានបានអញ្ចឹងដែរអញ្ចឹងមាននឹងជួបព្រះអង្គញឹកប៉ុន្តែព្រះអង្គទូនមានអត់បានព្រះអង្គទ្រង់ជ្រាបថានៅពេលដែលឧបគុតធេរៈបានត្រាស់ដឹងនៅសច្ចធម៌នឹងទូនមានមាននឹងបានព្រះអង្គបរិនិព្វានទៅជាង200ឆ្នាំបានមកជួបព្រះឧបគុតធេរៈនឹងបានទូនមានបានជាពុទ្ធនាពេលអនាគតក៏នឹងត្រូវមានមេរៀធិរេផ្សេងមកជ្រាបជ្រែកដោយអំណាចដែលមកចាញ់ព្រះអង្គនឹងវាតគ្នាអញ្ចឹងណានឹងមានអញ្ចឹងដែរណាគឺត្រូវមានបាបកម្មអញ្ចឹងណាយុវសាសសូរិយាខ្ញុំប្រកាសណាសូមប្រាថ្វាយបង្គំលោកម្ចាស់គ្រូដោយសេចក្តីគោរពខ្ញុំប្រកាសណាមានចម្ងល់សូមសួរលោកម្ចាស់មួយសំណួរថាតើយមរាជធ្វើកម្មអ្វីបានជាទៅកើតទីនោះមិនដឹងថាសំណួរនេះធ្លាប់មានអ្នកសាកសួរហើយឬក៏មិនដឹងសូមលោកម្ចាស់អធិស្ឋានដោយសេចក្តីអនុគ្រោះពីខ្ញុំមកកណ្ណាពេជ្រផានិតនិស្សិតនៅសាកលវិទ្យាល័យខេត្តកំពង់ចាមយមរាជនេះគឺជាប្រភេទនៃពួកវេមនិកៈប្រេតពួកអសុរាដែរហើយសួរថាតើបុព្វជិតនឹងធ្វើអីមនុស្សនឹងធ្វើកម្មមិនល្អធ្វើបាបផងធ្វើបុណ្យផងវាលាយគ្នាណាហើយត្រេកអរនឹងគេធ្វើបាបផងត្រេកអរនឹងគេធ្វើបុណ្យផងអញ្ចឹងវាទាំងពីរអញ្ចឹងវាអត់ច្បាស់លាស់ណាមួយទេនឹងពួកយមបាលយមរាជអីហ្នឹងគឺធ្វើកម្មអញ្ចឹងជាប្រភេទនៃពួកវិមានិកៈប្រែតហើយជួនកាលពេលថ្ងៃសោយទុកទៅពេលយប់សោយសឹកទៅមិនទៀងមិនប្រកបជាទេនឹងប៉ុណ្ណឹងចាលោកព្រះអង្គមួយទៀតណាវិញថាក្នុងកណាតែងឃើញបាសកបាសិកាឬក៏មនុស្សច្រើនដែលមកថ្វាយព្រះឬថ្វាយផ្កាថ្វាយអីថ្វាយគុំឬក៏អុជធូបទៀនឯងធ្វើមាត់ទីបោជីបោជីបោជបន់ណាហើយបន់ចង់សួរព្រះអង្គថាតើបន់របៀបណាទៅជាមិច្ឆាទិដ្ឋិបន់របៀបណាបានបន់ដែលឈោបន់ហ្នឹងណាដូច្នេះដើម្បីយើងទាំងអស់គ្នាដែលអ្នកខ្លះមិនដឹងកូនប្រកបឡើងថាសូមបន់ឲ្យធ្វើជាមានរៀនឆាប់ចេះឬក៏ស្អីអីស្អាតអីមិនមិនជាបន់នោះប៉ុន្តែគ្រឿងបដិបត្តិធ្វើធោះបានធ្វើល្អបានប្រាប់កូននេះហើយឲ្យកូនមកបន់ព្រះដើម្បីឲ្យបានជោគជ័យអីអញ្ចឹងតើយ៉ាងម៉េចគួរគូអ្នកបន់នឹងចេះបន់ចេះធ្វើយ៉ាងម៉េចដើម្បីឲ្យបានទៅតាមកុំឲ្យថាចូលមិច្ឆាទិដ្ឋិបងអានឹងវាសឹងតែទូទៅហើយណាជីចេះយាយយាយណាយាយយាយប្រុសប្រុសទៅដែរហ្នឹងប្រុសប្រុសមកទេយាយយាយហ្នឹងតែជីបអូជីបអូហ្នឹងយូរណាយូរយូរទៀតណាដឹងឃើញណាលោកណាប្រុសដែរមិនកាន់ដូចកាន់ណាយ៉ាលៀនលោកយាយនោះហ្នឹងនិយាយរឿងគាត់កោណា
ោតតែកន្លែងបូជានោះវាល្ងិតល្ងិតដល់ដុតហើយក៏ដុតតលើកធូបទៅធូបទៅអញ្ចឹងទៅវាមិនដូចកន្លែងដុតជើងធូបយល់ទេដល់តែគេទៅពីក្រៅទៅដូច្នេះការដែលយើងបូជានេះមិនមែនអស់ទៅដោយសារការបន់ស្រន់ទេណាទីសាសនាក្នុងលោកបើចែកជាប្រភេទមានពីរប្រភេទមួយសាសនាអង្វរកមួយទៀតសាសនាមិនអង្វរកសាសនាអង្វរកគឺពហិរៈសាសនាសាសនាមិនអង្វរកគឺព្រះពុទ្ធសាសនាណាពុទ្ធសាសនាគឺមានវាទៈទៅលើកម្មកម្មផលនឹងមិនមែនថាមិនឲ្យយើងតាំងសេចក្តីប្រាថ្នាទេតែតាំងចិត្តគឺរមែងមានជាធម្មតាណាអាចយើងមានបទពិចារណាដូចជាយើងដុតធូបណាយើងមានបទពិចារណាថាធូបនឹងរមែងអស់ទៅសូន្យទៅឲ្យមានបទពិចារណាថាសង្ខារធัวឬក៏បញ្ញខណ្ឌនេះក៏រមែងអស់ទៅដូចជាភ្លើងធូបអញ្ចឹងមានបទពិចារណាល្អអញ្ចឹងណាដឹកភ្លើងបតិទៅពេលទីងងឹតក៏ឃើញទៅដល់ទួបញ្ញាបញ្ញាកើតឡើងតែងតែកំចាត់បងនៅភាពងងងឹតដូច្នេះយើងតាំងចិត្តដើម្បីបំភ្លឺនៅបញ្ញាណាហ្នឹងដូច្នេះឲ្យទៅជាមជ្ឈាទិដ្ឋិតែម្ដងមិនតន់ថាជាមជ្ឈាទិដ្ឋិទេវាគ្រាន់តែវាមិនច្បាស់លាស់អញ្ចឹងណាមិច្ឆាទិដ្ឋិហ្នឹងវាទល់តែណាប៉ុន្តែមិច្ឆាទិដ្ឋិហ្នឹងវាមានស្រាលវាមានធន់ហ្នឹងក៏ចាត់ឲ្យមិច្ឆាទិដ្ឋិខ្លះដែលកើតនៅក្នុងមោហមូលចិត្តដែលគិតថាបនព្រះទៅព្រះជួយអាហ្នឹងគឺមិច្ឆាទិដ្ឋិអាហ្នឹងតែបត្រៃសារណៈគុំមិនតាន់ដាច់ទេតែវាស្គមតែសារណៈណាស់គុំនឹងស្គមព្រោះហេតុដែលនាំឲ្យដាច់វាទល់តែឈប់ជឿទល់តែដាច់សិលណាឈប់ជឿឈប់ជឿប្រពុតឈប់ជឿអីទៅជឿសាសនាផ្សេងអាហ្នឹងឈ្មោះថាដាច់តែនៅជឿតែជឿវាជឿមិនត្រូវអាហ្នឹងមិនមែនជាដាច់ទេមិនមែនជាការមិនដឹងទេដឹងគុណព្រះអង្គដែរប៉ុន្តែវាដឹងខុសហៅថាមិច្ឆាញាណណាមិច្ឆាញាណណាឧទាហរណ៍ថាយើងដឹងទៅព្រះអង្គហ្នឹងត្រាស់ដឹងមែនប៉ុន្តែយើងមិនដឹងនៅទេពកោសលរបស់ព្រះអង្គឬក៏ឧត្តមគតិរបស់ព្រះអង្គនឹងចង់ឲ្យសត្វលោកបាននៅអីយើងទៅចង់បានអ្វីដែលព្រះអង្គមិនចង់ឲ្យណាតែព្រះអង្គចង់ឲ្យអីឲ្យយើងគឺចង់ឲ្យធូរឲ្យយើងនឹងឯងណាចង់ឲ្យយើងនឹងបានបុណ្យចង់ឲ្យយើងនឹងរក្សាសិលចង់ឲ្យយើងនឹងចម្រើនភាវនាចង់ឲ្យយើងនឹងស្ដាប់ព្រះធម៌ចង់ប្រទានឲ្យនៅព្រះធម៌ដល់តែយើងចង់បានវាអត់ចង់បានអ្វីដែលព្រះអង្គចង់ឲ្យណាដូចជាឪពុកទុកមាសម្ដុំឲ្យដល់ទៅយកសបុកមាន់ណាឪពុកនឹងផ្ដាំនៅកូននៅខាងក្រៅចក្រានឹងពុកទុកមាសម្ដុំកន្លែងហ្នឹងប្រហែលជា60សំឡឹងណាដល់ទៅយកវាអត់យកអាកន្លែងហ្នឹងទៅយកសបុកមាន់វានៅតែបានអញ្ចឹងបើវាបានរបស់អញ្ចឹងអញ្ចឹងណាដែលយើងទៅសុំសេចក្តីសុខសេចក្តីចម្រើនអីអីអញ្ចឹងទៅក្រៅអំពីការចម្រើនប្រាជ្ញាហើយយល់ថាព្រះអង្គនឹងអាចផ្ដល់សេចក្តីសុខឲ្យយើងយើងត្រូវដឹងថាព្រះអង្គបរិនិព្វានហើយវត្តមានរបស់ព្រះសម្មាសម្ពុទ្ធដែលបញ្ញត្តិថាជាព្រះពុទ្ធនឹងអត់មាននៅក្នុងលោកនេះទេតែ
ធ្លាប់មានហើយនៅនឹងគឺនៅពាក្យទូនមានព្រានបដៅដែលជាផ្លូវសម្រាប់ឲ្យយើងឲ្យយើងដើរណាហើយយើងប្រព្រឹត្តព្រះអង្គសម្ដែងសេចក្តីល្អនាំឲ្យបានសេចក្តីសុខអំពើបាបអកុសលនាំឲ្យបានសេចក្តីទុក្ខច្បាស់លាស់អញ្ចឹងឯងណាយល់គុណវត្ថុហ្នឹងយើងយល់អញ្ចឹងយល់ថាដែលយល់ត្រូវហ្នឹងយល់ថាម៉េចយល់ត្រូវហ្នឹងវាទល់តែយល់ថាវត្ថុហ្នឹងអាចដឹកនាំសត្វលោកដែលប្រព្រឹត្តប្រតិបត្តិតាមហ្នឹងឲ្យរួចផុតទុក្ខអានឹងយល់ត្រូវណាប៉ុន្តែត្រូវប្រតិបត្តិណាត្រូវតែសិក្សាយកមកដាក់ក្នុងខ្លួនដូចគ្នានឹងយើងកាន់ឆាប់អញ្ចឹងដើម្បីបានបាំងថ្ងៃវាទល់តែយើងកាន់ដងឆាប់ហើយបាំងបានឆាប់នឹងបាំងឲ្យយើងមិនមែនថាអូឆាប់អើយមកបាំងឲ្យខ្ញុំផងណាឆាប់នឹងនៅស្ដោមអញ្ចឹងទៅណាបធូរនៅក្នុងកាពីអញ្ចឹងទៅណាហ្នឹងហើយធូរនៅក្នុងកាពីហើយឆាប់ក្នុងស្ដោមដូចគ្នាអូយភ្លៀងលងាដល់ហើយឆាប់ឲ្យមកបាំងខ្ញុំផងបានទេបានទេនឹងអត់ទេបើទៅតែលៀតមើលទៅហើយបាំងទៅណាតែលេងចោលទៅទឹកទៀតណាឬក៏ដូចគ្នានឹងអាហារអូយឃ្លានដល់ហើយនំប៉័ងឲ្យចូលក្នុងពោះខ្ញុំមកប៉ុន្តែអត់ពិសាណាវាមិនបានវាត្រូវដុតវាត្រូវស្អីមិនចឹងវៃម្សៅស្អីទៀតហ្នឹងហើយវាត្រូវតែអញ្ចឹងឯងសុខសាសនានេះគឺរឿងកម្មផលនឹងឯងណាដូច្នេះយើងអាចតាំងសេចក្តីប្រាថ្នាបានដែរប៉ុន្តែមិនមែនប្រាថ្នាដើម្បីការជាប់ជំពាក់នឹងអ្វីអ្វីហ្នឹងទេណាឲ្យសំគួរតាមឋានៈដែលយើងប្រព្រឹត្តដូចជាសម័យព្រះសម្មាសម្ពុទ្ធគេធ្វើទានដែរតែគេប្រាថ្នាមិនជាប់ជំពាក់ហ្នឹងប្រាថ្នាថាម៉េចណាដូចជាសម្លាញ់របស់វៀងកន្តព្រាមដែលដាក់បាតចំពោះព្រះសិរីបុត្រហ្នឹងប្រាថ្នាថាអញ្ចឹងបើពិតលោកម្ចាស់ដល់ចម្រើនខ្ញុំដាក់បាតនេះអត់មានសេចក្តីប្រាថ្នាសម្បត្តិមនុស្សទេវតាអីទេខ្ញុំព្រះអង្គសូមឲ្យបានបុណ្យនេះបានជាឧបនិស្ស័យឃើញច្បាស់នៅធัวដែលលោកម្ចាស់ឃើញហើយអ្នកចង់ឃើញនៅធัวដែលលោកម្ចាស់ឃើញហើយដូច្នេះការប្រតិបត្តិហ្នឹងវាតម្រង់ផ្លូវទៅកាន់កន្លែងហ្នឹងឯងហ្នឹងអញ្ចឹងដែលមិនខុសមិនតោះនោះបើយើងគិតថាអត់សុំសុខសុំសบายទៅវាទល់តែអត់សុខអត់សบายវានឹងវិលះអវិសទ្ធិយើងនេះជឿវាអត់មាំទាំអញ្ចឹងហើយបានជាធ្វើបន់ជួបវិលះឈប់ជឿបន់ហ្នឹងទៅមកណាដូចនៅមែលប៊ុនឆ្នាំទៅមិញស្មានសំដែងគាត់លើកឡើងថាហេតុអីបានអ្នកខ្លះធ្វើកឋិនមកសន្ធឹកប៊ុនមិនព្រមមកជួយថាឲ្យពលពួតសម្លាប់អស់មើលទៅអញ្ចឹងឯងណាហើយគាត់មិនដឹងសម្លាប់កដៅអស់ប្រមាណគិតផងណាហើយពីជាតិមុនមិនដឹងថាគាត់ធ្វើអីដូចសំដែងព្រឹកមិញអញ្ចឹងប៊ុនយើងយូរដាក់មេក្រូប្រកាសធ្វើប៊ុនម្ដងជាធ្វើបាបយើងមានប្រកាសមេក្រូឯណាណាមានប្រកាសដែរតែអញ្ចឹងបានយើងកុំឆោតកុំឲ្យថាគេចូលប៉ុនតែបិមបានឲ្យពួរខ្ញុំមិនខ្ញុំបានប៉ុនវាមិនមែនរឿងពួរអ្នកដតីឲ្យណាណាចូលអញ្ចឹងដែរញាតិញោមហ្នឹងទៅលើអូអ្នកបងចេះអ្នកបងចូលនិយាយញឹមសំកាន់បច្ច័យម្ដាយធំមកម្បងដាក់100ដាក់500នោះណាតែទៅចូលហ្នឹងណាទៅឲ្យពួរហូរថាជួបលោកតានឹងទៀតខ្ញុំអ្នកបណ្ណាជួបក្រុមគ្នាវាយ៉ាត់មករោងហ្នឹងទៅជួបលោកតាហ្នឹងទាំងអស់ហ្នឹងពិបាកចែកគ្នាណាហ្នឹងអញ្ចឹងយើងមើលយើងត្រូវគិតថាយើងមិនមែនជាការមើលងាយទេគ្រាន់តែនិយាយឲ្យដឹងអ្នកដែលឲ្យពួរហ្នឹងបើចេះតែឲ្យគ្រប់ពួរបានមិនក៏មិនយល់ខ្លួនឯងដែរណាឧទាហរណ៍ថាឲ្យពួរសូមឲ្យបានសុខសូមឲ្យបានចម្រើនសូមឲ្យបានអាយុបានអសុខៈបលៈ
ចុះមិនក៏ខ្លួនឯងមិនរស់សេចក្តីសុខនឹងមកដាក់ខ្លួនទៅបើចេះតែឲ្យគេបាននោះយល់ទេនិយាយចឹងទៅបើយើងមើលពូនឹងណែឲ្យវាគ្រាន់តែជាការលើកទឹកចិត្តតែប៉ុណ្ណោះណាគ្រាន់តែជាការលើកទឹកចិត្តតែប៉ុណ្្នឹងទេអាយុវណ្ណៈសុខៈពលៈប៉ុន្តែអាយុវាសម្រេចដោយហេតុនៃអាយុនោះវាទាល់តែយើងមិនសម្លាប់សត្វពីមុនមកបានទ្របវាទាល់តែយើងមិនលួចទ្របគេព្រមជាមួយនឹងសេចក្តីព្យាយាមប្រឹងប្រែងបើធ្លាប់រួចគេរស់បានមកគេលួចបាត់ទៀតឆេះអស់ទៀតចឹងទៅហ្នឹងវាហេតុរបស់វានឹងចឹងដូច្នេះសេចក្តីប្រាថ្នានឹងវាមិនមែនសុទ្ធតែខុសទាំងអស់ទេប៉ុន្តែឲ្យដឹងទិសដៅណាទិសដៅយើងប្រាថ្នាយកអ្វីដែលព្រះអង្គឲ្យយើងឧទាហរណ៍ខ្ញុំថ្វាយផ្កានឹងប្រាថ្នាសូមឲ្យបានចេះធម៌ទន្ទឹមគ្នានឹងត្រូវផ្ដើមរៀនធម៌នឹងឯងអាហ្នឹងដែលប្រាថ្នាទៅវាត្រូវព្រះអង្គសម្ដែងឲ្យជាមួយពួកព្រាហ្មណ៍ព្រាហ្មណ៍ហ្នឹងគេថាគេប្រតិបត្តិតាមព្រាហ្មណ៍ហ្នឹងងាប់ទៅទៅកាន់ព្រហ្មលោកបានព្រះអង្គសួរថាតើព្រាហ្មណ៍មានប្រុសមានស្រីទេតើព្រហ្មមានប្រុសមានស្រីទេចេះដឹងថាព្រហ្មអត់ប្រុសអត់ស្រីដែរចុះបើព្រហ្មអត់ប្រុសអត់ស្រីពួកព្រាហ្មណ៍ឯងទៅលោកច្រឡំទៅជាមួយព្រាហ្មណ៍ដីហ្នឹងតើទៅព្រហ្មមិនកើតណាហ្នឹងហ្នឹងព្រះអង្គថាអញ្ចឹងហើយព្រំមានពីទេបងសួរថាព្រំនឹងមានពីកាប់សម្លាប់គ្នាទេអត់ទេចុះបើពួកព្រាមឯងបូជាយ៉ាងសម្លាប់ប្រពៃអស់ច្រើនអញ្ចឹងទៅព្រំមិនកើតណាវាមានពីតាំងពីឥឡូវហ្នឹងទៅបានព្រះអង្គថាបុគ្គលម្នាក់ដែលចង់ឆ្លងស្ទឹងហើយដេកនៅត្រើយអាយយកសំពត់មកទទូក្បាលចងដៃព័ន្ធទៅក្រោយទៀតហើយដេកប្រອບហ្នឹងទៅថាសូមឲ្យខ្ញុំឆ្លងស្ទឹងបានសូមឲ្យខ្ញុំឆ្លងស្ទឹងបានតើបានឬក៏មិនបានអត់ទេយ៉ាងណាមិញសេចក្តីប្រាថ្នាមួយទៀតទន្ទឹមគ្នានឹងការប្រាថ្នាចាប់ផ្ដើមហើយទៅតើបានទៅឬមិនបានណាវាបានដំណើរគ្នានឹងធ្វើដំណើរទៅនឹងឯងដំណើរគ្នានឹងការវឹកហាត់ដំណើរគ្នានឹងការប្រតិបត្តិដំណើរគ្នានឹងការសិក្សានឹងឯងអាហ្នឹងបើវាបានទៅបានណាហ្នឹងចឹងណាឲ្យធូបថាម៉េចទៅវិញណាតាមពិតធូបនឹងវាមិនទាំងត្រូវដុតទៅទៀតណាណាអឺគេធ្វើទៅរឿងធូបនឹងវាមកពីអញ្ចេះពីដើមឡើយនឹងវាមានបាយសីវាមានអាសការៈរបស់ព្រាមនឹងច្រើនពេកអញ្ចឹងសម្ដេចជួនណាតលោកតែងធូបមួយអ៊ីមេហេទីបតូបាណោះនឹងឲ្យមកបូជាទៀនធូបវិញទៅដើម្បីកាត់បន្ថយអាបាយសីស្អីស្អីណាណាបើមិនមានស្អីបូជាទេវាដកពីអនុអត់បានណាស់តាមពុទ្ធធូបនឹងមិនមែនតែដុតបូជាព្រះឯណាគេជួលមន់ហ្នឹងគេដុតបានហ្នឹងគេឲ្យទឹកមន់គេដុតហ៎មិនដែរថ្លៃអ្នកតាក៏គេដុតដែរណាហើយធូបហ្នឹងសម័យព្រះគេដុតដែរប៉ុន្តែដុតមិនមែនដុតថ្លៃព្រះទេដូចជានៅក្នុងល្អាងភ្នំអីចឹងទៅវាមានសត្វល្អិតអីអីចឹងណាធូបហ្នឹងវាមានក្លិនក្លិនទៅឲ្យទៅដើម្បីដេញសត្វទេដុតនឹងដុតអញ្ចឹងតែហើយដល់យើងយកមកដុតថ្វាយព្រះទៅណាបើទៀនអាហ្នឹងដុតដើម្បីបំភ្លឺតែបើភ្លឺអញ្ចឹងហើយមិនបាច់ដុតក៏បានដែរណាហ្នឹងវាអញ្ចឹងឯងថ្វាយហ្នឹងថ្វាយមកពីវាល្ងិតក៏ឲ្យប្រតិបទៅរំលែកបានចាក់ខុកហ្នឹងមកពីឲ្យគេភ្លឺតែបើភ្លឺស្រាប់ហើយបូជាផ្កាទៅតែបើយើងមានចេតនាថាដាក់ឲ្យល្អមើលអាហ្នឹងក៏វាបន់ដែរណាដាក់ឲ្យគេមើលទៅល្អមើលអញ្ចឹងក៏បន់ដែរណាតែយើងដាក់ឲ្យភ្លឺភ្លឺចាញ់ពូលទេណា
មែនទេទីនោះភ្លឺចាំងខ្លួនហ្នឹងហើយណែរបស់អង្គសម្ដែងកទីបតោហើយទៅចាក់កតោអ្នកឲ្យប្រតិបឈ្មោះថាឲ្យចាក់កោគឺភ្នែកហ្នឹងគឺឲ្យគេភ្លឺហ្នឹងហើយហើយត្រូវថាយ៉ាងម៉េចនៅវាមានរឿងថាល្អណាស់ដូចយើងយកផ្កាល្អទៅថ្វាយព្រះយើងតាំងចិត្តទៅសុំឲ្យចិត្តរបស់យើងហ្នឹងល្អដូចជាផ្កាអញ្ចឹងឲ្យអ្នកដតីហ្នឹងបានសុខដោយសារយើងដូចជាផ្កាដូចជាបានឃើញផ្កាគេរីករាយសុំឲ្យអ្នកដតីឃើញខ្ញុំហ្នឹងបានរីករាយដោយសារខ្ញុំហ្នឹងមិនខឹងគេខ្ញុំហ្នឹងជាមនុស្សល្អក្នុងសង្គមអាហ្នឹងវាជាការធ្វើទុកក្នុងចិត្តអញ្ចឹងទៅណាបាញ់ទឹកអប់ទៅទឹកអប់ហ្នឹងក្រអូបសុំឲ្យចិត្តខ្ញុំហ្នឹងក្រអូបដោយទឹកអប់អញ្ចឹងក្រអូបក្នុងន័យថាមានសិលណាសៃឡាំងវិលេបណ្ណសេដ្ឋាំងសិលជាគ្រឿងលៀបដល់ប្រសើរសៃឡាំងសេដ្ឋោអតិវិហោក្លិននៃសិលនឹងតែងទៅប្រច្រាស់ទឹះនៃខ្យល់បានដែលសូមឲ្យក្លិនសិលនឹងវារីកសាយឡើងក្នុងខ្លួននឹងដូចជាទឹកអប់អញ្ចឹងទៅណាហ្នឹងអញ្ចឹងទៅវិញកុំអើយព្រះអង្គឯងសូមឲ្យកូនខ្ញុំជាសូមឲ្យខ្ញុំជាជាណាវាឈឺជាគង់អត់បាត់ផងហ្នឹងឥឡូវឈឺបាត់បាត់ឥឡូវហ្នឹងតែវាឈឺហើយនៅណែសុំសេចក្តីសុខមិនដឹងសុខរឿងអីទេណែណែណែអីអត់ទៅមានទៅថាអីណែប៉ុន្តែបើយើងដើម្បីបូជាវានៅតែបានបន់អញ្ចឹងប៉ុន្តែថាបានស្អីដោយសារការអុចហ្នឹងវាអត់មានបើសិនជាយើងអត់មានចម្រើនបញ្ញាទេនោះហ្នឹងអ្វីអ្វីនៅជុំវិញជីវិតហ្នឹងសុទ្ធតែជាធម្មជាតិធ្វើឲ្យយើងបរិកម្មទៅជាអារម្មណ៍របស់បកម្មដ្ឋានបានទៅជាសេចក្តីស្ងប់ផ្លូវចិត្តទាំងពេលនិយាយទាំងពេលស្ដាប់ណាណាទីហំពងស្ដាប់ដល់កូនកូនក្មេងលោតអញ្ចឹងយើងមើលចិត្តយើងមិនខ្មិចណាឃើញទេនិយាយត្រូវៗយីក្មេងស្អីអញ្ចឹងអាហ្នឹងមិនខ្មិចចិត្តហ្នឹងអស់មេត្តាបាទឃើញទេតាមដានអញ្ចឹងគ្រប់ពេលវេលាធួកាទេពេលហ្នឹងធួកាទេចក្ខុវិញ្ញាណមានទេសោតវិញ្ញាណមានទេមានគ្រប់ពេលវេលាណាណាទោះថាយើងឃើញគេធ្វើខុសហើយយើងមានចេតនាចង់ប្រាប់គេចង់កែប្រែគេតើមានវិធីសាស្ត្របែបណាយើងប្រាប់គេហើយកុំឲ្យគេខឹងវិធីសាស្ត្រវាចេះតែមានហើយណាបងប្អូនប៉ុន្តែរឿងខឹងមិនខឹងហ្នឹងវាអាស្រ័យទៅលើអ្នកនោះទៀតហើយនឹងការប៉ិនប្រសប់របស់យើងតាមពិតល្អហើយបងប្អូនមានចេតនាទាំងពីរហ្នឹងល្អទី1ឃើញគេខុសហើយយើងចង់ប្រាប់គេហើយមិនចង់ឲ្យគេខឹងទៀតចេតនាបែបហ្នឹងគឺជាចេតនាល្អគឺយើងមិនមែនគ្រាន់តែថាឃើញគេខុសស្ដីមងមងម៉ាងម៉ាងនោះទេវិធីសាស្ត្រមានច្រើនហើយតាមកម្រិតអាត្មានិយាយទៅក៏វាមិនអស់រឿងដែរសំខាន់គឺបងប្អូនយល់ដឹងច្រើនហើយស្ទាបស្ទង់ចិត្តឬក៏អធិស្ឋានរបស់បុគ្គលនោះយើងឃើញគេធ្វើខុសហើយយើងចេះអាណិតនោះគឺអាចនិយាយបានថាបងប្អូនជាមនុស្សល្អមនុស្សខ្លះឃើញគេធ្វើខុសហើយញោមញីគេស្ដីបន្ទោសលើកតម្កើងខ្លួនឯងតែដែលបងប្អូនមានចេតនាថាចង់ប្រាប់គេហើយមិនមែនប្រាប់តែដៀលគេទេគឺប្រាប់មិនឲ្យកុំឲ្យគេខឹងទៀតមានន័យថាបងប្អូនគិតកោតក្រែងដល់ចិត្តគេទៀតណាបងប្អូនផ្ដើមជាមនុស្សល្អដោយមានចិត្តយ៉ាងនេះពីព្រោះមនុស្សភាគច្រើនឃើញគេធ្វើខុសហើយមានតែខឹងឬក៏មើលងាយគេបន្តបង្អាប់គេដោយប្រការផ្សេងផ្សេងការមើលទោសប្រពុតមិនមែនថាមិនឲ្យមើលទេ
ប៉ុន្តែបើមើលដោយសេចក្តីចង្អៀតចង្អល់ដោយការញោមនេះព្រះអង្គថាគឺជាបុគ្គលពាលណាអានៅក្នុងកម្លាំង8យ៉ាងនោះព្រះអង្គសម្ដែងថាបណ្ឌិតមានការមិនសម្លឹងទោសអ្នកដតីនឹងជាកម្លាំងរីឯបុគ្គលពាលសម្លឹងអ្នកដតីតែផ្លូវអាក្រក់សម្លឹងទោសអ្នកដតីនឹងជាកម្លាំងរបស់បុគ្គលពាលទេមិនមែនថាបកកែមើលទោសគេនឹងបណ្ឌិតទេណាប៉ុនបណ្ឌិតលោកមើលដែរប៉ុនមើលដូចមើលទោសសិស្សមើលមនុស្សទាំងឡាយដែលមានកំហុសនឹងរកវិធីសាស្ត្រយ៉ាងណាដើម្បីជួយគេណាហ្នឹងការសម្លឹងរបស់បណ្ឌិតប៉ុន្តែបណ្ឌិតជាកម្លាំងពីក្នុងមកហ្នឹងគឺមើលសម្លឹងទោសខ្លួនឯងអញ្ចឹងបានអង្គរបស់បណ្ឌិតមាន4ហ្នឹងដំបូងគឺអត្តសុទ្ធិអត្តសុទ្ធិហ្នឹងធ្វើខ្លួនឯងឲ្យបរិសុទ្ធសិនហើយដល់រួចពីនោះបានបរិសុទ្ធិទើបណែនាំអ្នកដតីគឺមិនមែនសំខាន់មើលគេទេសំខាន់គឺមើលខ្លួនយើងសិនហើយជាមួយគ្នានោះមានសង្ឃវត្ថុចេះសង្គ្រោះយើងនិយាយគេបានវាទល់តែយើងមានឧបការៈលើគេឬក៏មានសេចក្តីល្អអ្វីមួយយ៉ាងឲ្យគេមើលឃើញអញ្ចឹងបានព្រះសម្មាសម្ពុទ្ធមុននឹងព្រះអង្គទៅទូនមានទៅអប់រំទៅកែប្រែមនុស្សហ្នឹងព្រះអង្គខ្លួនឯងត្រូវតែល្អល្អទាំងអីល្អទាំងបតីសឹកសត្រូវគឺកិលេសហើយនៅមានល្អដោយកាយប្រយោគវិជ័យប្រយោគទៀតមិនមែនយកពាក្យអាក្រក់អាក្រក់នឹងយកទៅប្រើទេពាក្យដោតពាក្យចុចពាក្យផ្ទន់នេះហ្នឹងព្រះអង្គយកអត់យកទៅប្រើទេពីព្រោះអីពីព្រោះថាកាលណាយើងធ្វើឲ្យមនុស្សខឹងយើងហើយគឺយើងពិបាកនិយាយហ่ะដូចជាយើងចង់ឲ្យមនុស្សល្ងងម្នាក់រៀនសូត្រឲ្យចេះដឹងចឹងវាយើងជាអាលងងអាលងឹតទាំងថ្ងៃអីចឹងណាយើងថាចឹងត្រូវថាពាក្យហ្នឹងប៉ុនពាក្យវាក៏រស់ហងរើយអញ្ចឹងទៅមនុស្សទទួលពាក្យយើងទៅបានតែការខឹងក្រោតអញ្ចឹងបានជាការព្យាបាលមនុស្សដែលធ្វើខុសឬក៏លងងហ្នឹងត្រូវធ្វើប្រើវិធីសាស្ត្រតិចហ្នឹងបើមនុស្សគេចេះដឹងដូចគ្នាមិនបាច់តិចហ្មងទេប៉ុន្តែមនុស្សលងងដែលមិនដឹងអីហ្នឹងវាទល់តែប្រើវិធីយ៉ាងណាឲ្យអស់សមត្ថភាពរបស់យើងទីហៅដូចពេតចឹងណាតាមពិតពេតគាត់មិនមែនចង់ឲ្យឈឺប៉ុន្តែរឿងខ្លះជាឈឺមិនរួចចឹងបានមជុលចាក់ថ្នាំហ្នឹងគឺធ្វើយ៉ាងណាពីធំទៅតូចហើយវិធីចាក់ហ្នឹងធ្វើយ៉ាងណាកុំឲ្យវាឈឺឃើញទេជួនកាលចាក់តកៀហ្នឹងគេគោះផ្ទះបាច់អត់ទាំងដឹងថាមជុលចូលផងមិនមែនថាត្រូវចាក់ឲ្យឈឺទៅអញ្ចាក់ឲ្យជាតាឯងជាឲ្យទៅមិនមែនចឹងទេគឺត្រូវប្រើវិធីសាស្ត្រឲ្យអស់ធ្វើយ៉ាងណាឲ្យការឈឺនឹងវាកាត់បន្ថយប៉ុន្តែក្នុងករណីខ្លះវាឈឺវាមិនអស់ឈឺទេប៉ុន្តែប្រើអស់ហើយសមត្ថភាពយើងអត់បានចង់ឲ្យអ្នកជំងឺនឹងឈឺទេដូចយើងពយល់មនុស្សចឹងមិនទៅដល់វ័យផាំងហីទៅហើយស្អីទៅអញមានចង់បានអីពីឯងហើយមិនស្ដាប់ហីទៅប៉ុណ្ណឹងមិនគ្រប់គ្រាន់ទេប៉ុណ្ណឹងមិនគ្រប់គ្រាន់ទេយើងមិនចង់បានអីវាជារឿងល្អមួយក៏ប៉ុន្តែសម្ដីប្រកបដោយមេត្តានោះអានឹងវាជារឿងមួយទៀតយើងមិនមែនដោយសារតែយើងអត់ចង់បានអីពីគេទើបយើងនិយាយស្អីក៏និយាយទៅឲ្យតែត្រូវវាមិនគ្រប់គ្រាន់ទេដូចពេទ្យហ្នឹងមិនមែនធ្វើតែឲ្យជាអញ្ចឹងឲ្យជាទេហ្នឹងហើយគឺត្រូវមានគុណធម៌គ្រូពេទ្យទៀតក្នុងការមើលណាអញ្ចឹងវាជារឿងលំបាកបងក្នុងការកែប្រែមនុស្សត្រូវតែបើយើងឃើញថាគេខុសអញ្ចឹងយើងត្រូវយល់ថាតើសេចក្តីល្អហ្នឹងគឺជាអ្វីហើយយើងបានធ្វើនៅវានៅត្រូវដើរតួជាតួយ៉ាងសម្រាប់គេទៀតដ
ដោយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបុគ្គលអប់រំគេយ៉ាងណាទូនមានគេយ៉ាងណាក៏បីធ្វើខ្លួនឯងយ៉ាងនោះសិនទៅវាមិនលំបាកព្រះអង្គថាអញ្ចឹងណាបុគ្គលអប់រំគេយ៉ាងណាប្រាប់គេយ៉ាងណាខ្លួនឯងគួរធ្វើយ៉ាងនោះឲ្យបានសិនទៅវាមិនលំបាកក្រោយអញ្ចឹងបានអត្តកថាលោកបញ្យលបន្ថែមថាម៉េចទៅបានមិនលំបាកក្រោយគឺថាវាមិនមានពាក្យច្រាស់ត្រឡប់មកវិញហើយវាយើងគ្រាន់បើមិនក៏មិនធ្វើទៅឃើញទេបាននិយាយហ្នឹងពាក្យហ្នឹងវាមិនត្រឡប់មកវិញទេអញ្ចឹងទី1អត្តសុទ្ធិរួចទៅបានបរសុទ្ធិឃើញទេប៉ុន្តែនៅក្នុងនោះមានសង្ខៈវត្ថុទៀតយើងយកចង់យកគំនិតល្អរបស់យើងទៅប្រាប់គេមិនខុសពីយើងយកចំណៃដ៏ល្អទៅសម្រាប់អ្នកដែលស្រីក្លៀនប៉ុន្តែជាមួយគ្នានោះក៏ត្រូវប្រើពាក្យសម្ដីល្អដែរណាបងប្អូនល្អមែនទេហើយយើងមានបាយយើងមិនចង់បានអីពីអ្នកនោះទេប៉ុន្តែក៏យើងត្រូវប្រើពាក្យណាមកអូនមកពិសាបាយមកញ៉ាំបាយអីចឹងទៅពាក្យព្រោះហើយទៅដល់ណែបើក្លៀនច្រាស់ច្រំទៅវិញអញដឹងអញទុកនឹងហើយមិនដឹងក្លៀនអត់ទៅក្លៀនប៉ុណ្ណាក៏លៀមរួចដែរណាពាក្យសម្ដីយើងត្រូវប៉ុណ្ណាក៏ដោយប៉ុន្តែបើយើងខ្វះវិធីសាស្ត្រក្នុងការបង្ហូរនៅគំនិតរបស់យើងទៅឲ្យវាពេលវាស្រួលតិចនិយាយរំលងឲ្យវាស្រួលតិចគេពិបាកទទួលពីព្រោះនៅក្នុងលោកគឺវាមានមនុស្សអញ្ចឹងមនុស្សល្ងង់មនុស្សអត់ចេះអញ្ចឹងហើយបានជាឱកាសជាពេលវេលាសម្រាប់អ្នកចេះនឹងប្រាប់នឹងដូចចាស់និយាយអញ្ចឹងថាអីមានរសាខ្សត់ដោយសម្ពុតពតពីក្រៅប្រាជ្ញរសាខ្លៅដោយសំពើពឹងសំបានមានរសាខ្សត់នឹងយើងមាននឹងលំអរបស់អ្នកមាននឹងត្រង់ដែលមានសង្កហធរអនុគ្រោះជន់ក្រីក្រហើយដល់យើងមានហើយយើងទៅជាមើងងាយមើថោកមនុស្សកំសត់ទុរគតអាហ្នឹងហើយគឺជាភាពអាក្រក់របស់អ្នកមាននឹងមានតែសម្បត្តិធនធានមិនគ្មានពីណាស្រឡាញ់រាប់អានបានឆេះផ្ទះម្ដងគេបន់ទៀតផងដូចតែដេញទឹកសមុទ្រចឹងមានកកោកប៉ុន្តែរោឆ្អែតបាត់ស្រេកណែនម្នាក់មិនបានអ្នកខ្លះគេអត់សូវមានអីទេប៉ុន្តែថាទៅផ្ទះមានទឹកតែទឹកអីផឹកប៉ុន្តែមានកកោកអនត្តបានអីបន្តិចទៅផ្ទះចឹងបានខឹងកានក៏ថាអឺភ្លៀងមួយមេធំកំបឿងក្អមផ្កាប់អ្នកមានកំណាញ់ក្រាប់កំបឿងតែស្គរឃើញណាក្អមទៅវាផ្កាប់ហើយភ្លៀងយ៉ាងម៉េចក៏វាមិនចូលដែរហើយអ្នកមានកំណាញ់ក្តាប់ហ្នឹងមានតែក្រៅប៉ុន្តែក្នុងវិលហាមអត់មានចែករំលែកដល់អ្នកដតីទេដល់ហើយមានហ្នឹងងាប់ទៅចប់ហើយត្រកសម្បត្តិគេចែកគ្នាអស់ប៉ុន្តែអ្នកមាននៅបរទេសនេះណាបងប្អូនមានប៉ុន្តែគេធ្វើ donation គេធ្វើស្អីស្អីគេត្រូវមនុស្សទាំងឡាយនឹករលឹកគឺដោយសារតែគេចែករំលែកទានហ្នឹងហ្នឹងលំអរបស់អ្នកមានហើយបើថាមានតែម្នាក់ឯងទេហឺហាម្នាក់ឯងទៅណាគេតែដៀលទៀតដោយសម្ពត់ពាត់ពីក្រៅហើយកាលណាមានហើយមិនចេះរក្សាមនុស្សខ្សត់ទេដូចដើរស្រាប់ចឹងពីព្រោះយើងមានទ្រព្យសម្បត្តិហើយញាតិស្រឡាញ់នឹងញាតិជុំវិញនឹងដែលជាអ្នកកំសត់អត់ឃ្លានអីនឹងដូចសម្ពត់ដែលមកតាក់តែងកាយរបស់យើងឲ្យទៅល្អចឹងហើយយើងមានមានតែម្នាក់ឯងទៅអត់ចេះចែករំលែកទៅដូចដើរស្រាប់ចឹងមានតែខ្លួនទៅវាអត់មានសម្ពុតអត់មានអីសបណ្ដាប់តាក់តែងវាអត់ល្អណាមានរសាខ្សត់ដូចសម្ពុតបាត់ពីក្រៅប្រាជ្ញរសាខ្លៅ
ែថាប្រាជ្ញហ្នឹងគឺគេសម្រាប់ឲ្យយើងជួយមើលអ្នកល្ងង់ជួយមើលអ្នកអីហ្នឹងហើយតម្លៃរបស់អ្នកប្រាជ្ញហ្នឹងគឺត្រង់តែចែកចំណេះដឹងទៅដល់អ្នកដែលល្ងង់ហ្នឹងឯងហើយបើយើងឃើញគ្នាល្ងង់ជេរគ្នាសត្វតែអាល្ងង់អីអញ្ចឹងយើងតម្លៃអ្នកប្រាជ្ញមកពីណាកុំតែមានអ្នកល្ងង់ស្មើគេហៅយើងអ្នកប្រាជ្ញគឺសម្រាប់យើងអនុគ្រោះនឹងឯងអញ្ចឹងមិនមែនត្រឹមតែចេះទេមិនមែនត្រឹមតែនិយាយត្រូវទេត្រូវមានចិត្តមេត្តាអនុគ្រោះទៀតការប្រើមនុស្សក៏ដូចគ្នាអញ្ចឹងប្រើមនុស្សអញ្ចឹងបានជំទាវម្នាក់គាត់និយាយគាត់ថាប្តីគាត់ប្រើមនុស្សម្នាក់ហ្នឹងទៅទិញអីទិញវាមិនបានប្តីគាត់ខឹងគាត់ថាទេមិនមែនមកពីមនុស្សល្ងង់នោះទេមកពីយើងល្ងង់ក្នុងការប្រើមនុស្សយើងប្រើមនុស្សល្ងង់ដោយប្រើមនុស្សចេះប្រើមនុស្សល្ងង់ផ្សេងអញ្ចឹងគឺមនុស្សគឺត្រូវការស្គាល់នៅកម្រិតរបស់មនុស្សក្នុងការប្រើអីជាដើមហ្នឹងត្រូវប៉ិនប្រសពទៀតដោយសំពើនៅសំប៉ាហ្នឹងហ្មងសំពើហ្នឹងវាធំអាសំប៉ាហ្នឹងអាទូកតូចតូចនៅលើសំពើហ្នឹងសំពើហ្នឹងមិនមែនចេះតែចូលទៅតាមច្រករហកគ្រប់ទាំងអស់បានទេមិនអាចទេចូលទៅសមុទ្រចូលទៅក្បែរច្រាំងហ្នឹងមិនអាចទៅដល់គោកតែម្ដងទេវាត្រូវជិះសំប៉ានតូចតូចហ្នឹងចុះទៅដោយព្រះសម្មាសម្ពុទ្ធចឹងព្រះអង្គជាកំពូលអ្នកប្រាជ្ញដើម្បីបានព្រះធម៌ហ្នឹងជ្រួតជ្រាបទៅដល់មនុស្សទាំងឡាយអញ្ចឹងត្រូវពឹងសំប៉ានហើយស្អីទៅសំប៉ានគឺសាវករបស់ព្រះអង្គហ្នឹងព្រះអង្គត្រូវចែកចាយចំណេះដឹងរបស់ព្រះអង្គហើយបានសាវកហ្នឹងឃើញនេះភាសាទី1ត្រូវទៅផ្សព្វផ្សាយព្រះធម៌តាមច្រកលោហៈផ្សេងផ្សេងហើយព្រះអង្គម្នាក់ឯងដើរទៅមិនគ្រប់កន្លែងចង់និយាយថាការចែកចាយចំណេះរបស់អ្នកប្រាជ្ញហ្នឹងមិនមែនតែម្នាក់ឯងទេគឺត្រូវតែមានគ្នាហើយដើម្បីមានគ្នាវាទល់តែមានការចែកចំណេះដឹងអ្នកដែលនៅជុំវិញខ្លួនហ្នឹងអ្នកដែលនៅជុំវិញខ្លួនហ្នឹងបានយល់ដឹងអំពីអធិស្ឋានយើងចេះដឹងនៅចំណេះដឹងដែលយើងចែកឲ្យហ្នឹងជួយមកជួយដូចសាវកទាំងឡាយចូលមកហ្នឹងជួយផ្សព្វផ្សាយពធរហូតមកដល់សពថ្ងៃនេះសំពើបាត់ប៉ុន្តែនៅសំប៉ានហើយបើថាយើងអត់មានសំប៉ាននេះអាងទៅសំពើធំតែហ្មងសំពើលិចទៅបាត់ទៅងាប់អស់មានស្អីទៀតឃើញនេះដូចនៅក្នុងពុទ្ធសាសនាហ្នឹងគេថាសំពើលិចបាត់ហើយប៉ុន្តែសំប៉ានអត់បាត់ទេចូលទៅតាមច្រកលោហៈនឹងអញ្ចឹងវិលមកវិញអញ្ចឹងដើម្បីអប់រំមនុស្សម្នាក់ដែលកំពុងធ្វើខុសឬក៏បញ្យលពីផ្លូវណាល្អមួយនោះបងអូនមិនអាចក្រាន់តែយកទស្សនៈដែលយល់ថាត្រឹមត្រូវបានឬក៏ក្រាន់ថាអញមានចង់បានអីពីឯងមិនអញប្រាប់នឹងតាមហីទៅកបុតកបុយអញ្ចឹងវាមិនគ្រប់ណាបងអូនដោយរឿងរបស់តបោះដែលទៅជួយអ្នកចម្លងទូកនេះអ្នកចម្លងទូកគាត់ចេះតែមួម៉ៅវិព្រោះគេជិះហើយគេចេះតែមិនអោយលុយតែអញ្ចឹងតបោះហ្នឹងចង់ទៅប្រាប់ដល់ទៅប្រាប់ទៅសួរថាអ្នកឯងចេះតែខាតមិនសូវបានលុយឬថាហ្នឹងអាអញ្ចឹងចម្លងយើងទៅយើងនឹងអោយលុយជានិច្ចដល់ចម្លងទៅគាត់ចង់ប្រាប់វិធីរោស៊ីវិធីរោស៊ីហ្នឹងធ្វើម៉េចកុំអោយវាខាតលុយឥឡូវដល់ហើយអោយលុយមកយើងមិនអោយលុយតែមួយពេលទេយើងអោយលុយជានិច្ចអើបានជានិច្ចល្អអោយមកចឹងលុយជានិចនេះមិនមែនលុយទេគឺកំណត់ហ្មងអ្នកឯងក្រោយមុននឹងចម្លងយកលុយឲ្យហើយអញ្ចឹងមិនចេះខាតទេអញ្ចឹងហ៎អើប៉ិនអញ្ចឹងឲ្យលុយមកទេអាហ្នឹងឯងលុយជានិចយើចង់មកនិយាយកុហកអញផងហ៎បោកប្រាស់វៃដាល់ចំមាត់ពីបីដៃដួលសន្លប់ឈឹងសុទ្ធតែពាក្យហ្នឹងត្រូវអត់ត្រូវប៉ុន្តែយើងអត់មើលបុគ្គលប៉ុណ្ណឹង
យើងនៅតែល្ងងដដែលមិនចេះអីចេះតែរឿងនោះមួយប៉ុន្តែរឿងបញ្ចូលកំណត់យើងអត់ចេះយើងមើលបកគលផងមើលបានសឡប់ទៅដឹងខ្លួនមកវិញមកអ្នកស្រុកមកជួយរឹតជួយអីចឹងទៅឡើងអង្គុយបានណែនាំមនុស្សក្នុងភូមិនឹងថាមនាលអ្នកទាំងឡាយពាក្យត្រឹមត្រូវមិនមែនចេះតែនិយាយទេត្រូវមើលការត្រូវមើលបុគ្គលត្រូវមើលបរិស័ទពេលណាគួរនិយាយពេលណាមិនគួរនិយាយមិនមែនថាឲ្យតែកំណត់ត្រូវហ្នឹងគេស្ដាប់យើងទាំងអស់ទេណាត្រូវមើលបុគ្គលទៀតបើមិនដូច្នេះអ្នកអាចគ្រោះថ្នាក់បែកមាត់ដោយអាត្មាអញ្ចឹងនឹងព្រោះមនុស្សល្ងងច្រើនក្នុងលោកនេះវាអញ្ចឹងហើយហើយអ្នកចេះពិតប្រាកដហ្នឹងមិនមែនចេះតែកំណត់ទេត្រូវចេះវិធីសាស្ត្រក្នុងការប្រាប់គេទៀតហើយមិនមែនត្រឹមតែឯងតាមមិនតាមក៏ហីថាអញគ្មានចង់បានបែរអីពីឯងពាក្យហ្នឹងវាមិនគ្រប់គ្រាន់ទេពាក្យហ្នឹងវានៅតែអត់ចេះដដែលនឹងឯងមានអ្នករឹងតាំងដដែលនឹងឯងអញ្ចឹងព្រះសម្មាសម្ពុទ្ធណាជួនកាលព្រះអង្គទៅប្រោសមនុស្សម្នាក់ព្រះអង្គប្រើកម្លាំងខ្លាំងណាស់មិនព្រោះតែចង់បានបើយើងប្រាប់គេទេទីហោដូចជាភិក្ខុម្ដងទៅបិណ្ឌបាតនៅផ្ទះរបស់អ្នកកសិកម្មនោះលោកប្រើពេល7ឆ្នាំគេមិនដាក់ហីក៏អីទៅលោកអត់ចង់បានអីទេលោកចង់បានតែឲ្យម្នាក់នោះបួសកូននោះពលសួរថាលោកប្រឹងនឹងប្រឹងដើម្បីអ្វីតស៊ូដើម្បីអ្វីលោកមិនចង់បានអីមកលោកមកខ្លួនលោកឃើញទេឬក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គទៅប្រោសឧរវេលកសបៈអញ្ចឹងប្រើបដិហារនឹងប្រមាណដូចជា1500ឬក៏3000ចេះមកមិនចាំច្បាស់បានគាត់ថាធ្វើគ្រប់បែបយ៉ាងព្រះអង្គធ្វើគ្រប់បែបយ៉ាងដោយសេចក្តីអត់ធន់ឃើញទេពលសួរថាព្រះអង្គបានចង់បានអីពីនឹងនឹងថាអត់ទេកណ្ដាប់ព្រះអង្គឃើញថាអ្នកនេះមានបរិស័ទច្រើនបើកាលណាប្រោះបានតែអ្នកនេះម្នាក់អ្នកនេះឯងនឹងជួយការងារតថាគតជួយនឹងជួយមិនមែនជួយរកអីមកឲ្យព្រះអង្គទេគឺជួយផ្សព្វផ្សាយពធនោះណាអញ្ចឹងទេហើយក៏ព្រះអង្គទៅទៀតអត់មានចង់បានអីពីនឹងនឹងទេហោដូចជាព្រះអង្គទៅប្រោះបរិជាទៅប្រោះសេនាបតីសុទ្ធតែព្រះអង្គបានចង់ចង់ទៅបានអីថាមិនចង់បានអីទេប៉ុន្តែគ្រាន់តែឃើញប្រយោជន៍ថាបើបាននៅនឹងម្នាក់នៅនឹងអាចចែកចាយគំនិតដល់អ្នកដទៃដូចអាត្មាមកអាមេរិកនេះចឹងបានម្នាក់ម្នាក់សុបាយចិត្តណាស់ញាតិញោមហើយសុបាយចិត្តសុបាយចិត្តមិនសុបាយចិត្តជាងញាតិញោមធម្មតាដែលក៏អត់ចេះណាបាន professor មួយមួយបានគ្រូមួយមួយបានមួយនឹងគឺថាអស្ចារ្យហ្មងពួកអីពួកគាត់អាចចែកចាយគំនិតនឹងតទៅទៀតបានវាសบายសบายទៅនឹងទេមិនមែនសบายបានអីទេណាទៅកាណាដាអញ្ចឹងដែរបានអង្គសញ្ញើបានស្អីស្អីគាត់មករៀនអញ្ចឹងហើយដល់គាត់យល់ទៅគាត់អាចសរសេរជាសភៅគាត់អាចណែនាំមនុស្សច្រើនទៀតបានមនុស្សវាមានទឹកមាត់ប្រៃមិនបាច់ច្រើនទេមនុស្សបានតែមួយមួយអញ្ចឹងល្អមែនទែនហ្មងឆ្នាំទៅមិញមកទៅខាងខាងណែនេះញាតិញោមប្រាប់ថាគាត់ជា professorដល់ទៅគាត់ចេះពួកគាត់បរៀនសិស្សដល់គាត់បរៀនសិស្សគំនិតយើងមួយចូលទៅក្នុងគាត់គាត់អាចនិយាយទៅសិស្សគាត់បានឃើញទេមនុស្សអញ្ចឹងអញ្ចឹងសំខាន់ណាស់ហើយសំខាន់នោះយកអីមកឲ្យយើងថាអត់ទេមិនបាច់ឲ្យអីមកយើងទេប៉ុន្តែយើងសប្បាយចិត្តថងថាអ្វីដែលយើងបានផ្ដល់ឲ្យនឹងគេបានយកទៅចែកចាយទៀតតែប៉ុណ្្នឹងឯងនឹងអញ្ចឹងអញ្ចឹងទីមួយគ្រាន់តែឃើញគេខុសក៏មិនតន់គ្រប់យើងគ្រាន់តែមានគំនិតចង់ផ្ដល់ឲ្យគេក៏មិនតន់គ្រប់យើងត្រូវដឹងវិធីសាស្ត្រក្នុងការផ្ដល់គំនិតឲ្យគេទៀតនឹងចឹងមិនមែនត្រឹមថាយើងទៅផ្សាយតើយើងចង់បានអីពីគេបានយើងផ្សាយយើងមិនចង់បានអីនិយាយមិនក៏បានអីខឹងខឹងទៅអីក៏អីទៅអានឹង
អានឹងមិនដឹងថាមិនចេះអញ្ចឹងយើងមិនយល់ពីមនុស្សនៅតែអត់មានមេត្តាធម៌អញ្ចឹងហ្នឹងហើយដូចយើងដូចអាត្មានិយាយអញ្ចឹងថាដូចពេទ្យគេព្យាបាលអញ្ចឹងចំណុចខ្លះជៀសមិនឲ្យឈឺមិនបានទេប៉ុន្តែមុននឹងជៀសមិនបានគេត្រូវប្រើវិធីសាស្ត្រឲ្យអស់ជាងការគេត្រូវឲ្យលេបថ្នាំឬក៏ការបតោកសរោមនឹងជៀសវាងការផ្លាត់ទសៃផ្លាត់អីចឹងទៅគេត្រូវដាក់មជុលជួរហ្នឹងសិតតែគិតពីការឈឺចាប់ព្យាបាលឲ្យបាត់ឈឺប៉ុន្តែអាការចាក់ហ្នឹងវាឈឺតែបន្ថយពីឈឺច្រើនមកឈឺតិចហ្នឹងចឹងពុទ្ធក៏អញ្ចឹងព្រះអង្គកន្លែងខ្លះជៀសការឈឺមិនរួចទេនិយាយទៅប៉ុន្តែគាត់ថាគឺជៀសវាងឲ្យអស់ឲ្យអស់លទ្ធភាពអញ្ចឹងណាมันអាងមានអ្នកថាយើងគ្មានចង់បានអីពីឯងអញប្រាប់ឲ្យមិនស្ដាប់ហីទៅអីអីអញ្ចឹងមិនមែនមិនសមគួរជាអ្នកអប់រំសិលធម៌ទេហ្នឹងចឹងឲ្យអាត្មាប្រាប់ថាម៉េចនោះវាទល់តែបងខ្លួនឯងយល់ដឹងណាយល់ដឹងថាតើបងគិតថាម៉េចបានចង់ប្រាប់គេហ្នឹងហើយវិធីសាស្ត្រដំបូងគឺត្រូវខ្លួនធ្វើខ្លួនឯងឲ្យល្អហើយឲ្យជាទីស្រឡាញ់របស់គេទៀតណាបើមិនជាទីស្រឡាញ់របស់គេទេពាក្យយើងត្រូវប៉ុណ្ណាក៏វាអត់ប្រយោជន៍ដែរចឹងប៉ុណ្្នឹង